ជាបឋមខ្ញុំប្រកាសសូមនមស្ការចំពោះប្រជុំ3នៃបត្រីរដ្ឋមានប្រពុតពធរួមជាមួយនឹងព្រះសង្ឃជាទីគោរពដល់បងប្អូនលោកដោយនៅក្នុងវេលាឱកាសថ្ងៃទី 6 ខែមករាឆ្នាំ 2023គឺមានហេតុការណ៍មួយដែលមនុស្សស្មានដល់ញញុំ ដោយឧបាសិកាហែមសនបានទទួលមរណកាលកាលពីយប់ថ្ងៃទី 5 សម្បីតែខ្ញុំប្រកាសណាទិភាពផ្ទាល់ក៏ពុំដឹងដែរទើបតែដឹងពេលដែលព្រឹកហើយគឺមានការសប្រាយមែនទែនដោយទទួលបានដំណឹងមួយនេះញោមគឺចង់ភាំងដែរពេលដែលឮដំបងគឺសឹងតែមិនជឿថាញោមយាយបានស្លាប់ ដោយកើតគឺជាយុវចៈដែលតែជួយសម្អាតទីវត្តអារាមជួយនៅរៀបចំចង្ហាន់នៅប្រគេនតដល់ព្រះសង្ឃជារៀងរាល់ថ្ងៃហើយដល់ពេលនេះគឺកើតបានទទួលមរណភាពដូច្នេះហើយសូមញាតិញោមទាំងអស់គ្នាចូលរួមណែក្នុងកម្មវិធីបុណ្យនេះឲ្យបានច្រើនកកកទាំងអស់គ្នាដើម្បីរំលឹកដល់គុណឧបការៈរបស់គាត់ដែលបានចូលរួមជួយ បំរើដល់ព្រះសង្ឃអស់វេលាកាលជាច្រើនឆ្នាំកន្លងមកហើយហើយពេលនេះក៏បានទទួលមរណកាលញោមសម្បីតែបច្ច័យធ្វើមឈូសហ្នឹងក៏ពុំមានផងដូច្នេះហើយគឺមានការខ្វះខាតច្រើនសង្ឃឹមថាញោមទាំងអស់គ្នាដែលមានសទ្ធាជ្រះថ្លាចូលរួមជួយញោមទៅបានឧបាសិកាសៀវឡាយនិងញោមណូតនិងភារយាព្រមនិងកូនចៅបានជួយទិញក្តាមមឈូស បូជាសពតម្លៃ35,000រៀលចឹងក៏សូមជូនពរញោមឲ្យរកស៊ីមានបានសំបកបជួបតែសេចក្តីសុខសុភមង្គលកំបីជួបនៅភ័យអន្តរាយណានីមួយនៅឡើយចឹងកម្មវិធីនឹងបញ្ចប់នៅក្នុងវេលាឱកាសថ្ងៃស្អែកចឹងសង្ឃឹមថាញោមទាំងអស់គ្នានឹងជើញចូលរួមបានច្រើនកកកដើម្បីជាការ រលឹកនឹកដល់វីរៈភាពនៃការលះបង់របស់កើតក្នុងការជួយទម្រុបបំរុងទៅដល់ព្រះសង្ឃនៅក្នុងទឹកដីវត្តស្វាយត្រោះដែលកើតចំណាយពេលវេលាចុងក្រោយនៃជីវិតរបស់គាត់ដើម្បីបំរើព្រះសង្ឃឥឡូវគឺដល់ដំណាក់កាលចុងក្រោយហើយជាថ្ងៃចុងក្រោយដែលកើតមានរូបរាងកាយនៅលើភពផែនដីនេះសង្ឃឹមថាញាតិញោមទាំងអស់គ្នានឹងចូលរួមទាំងអស់គ្នាក្នុងវេលាឱកាសនៅថ្ងៃស្អែកនេះអង្គបានគ្រប់គ្រប់គ្នាកំបីអខានឡើយ ជាចុងក្រោយខ្ញុំកណាតមកភាពសូមអធិស្ឋានចំពោះការមានសង្ឃដីកាមិនត្រឹមត្រូវមិនសមរម្យនៅត្រង់ចំណុចណានេះមួយនោះក៏សូមអធិស្ឋានដល់ខ្ញុំប្រកាសអធិស្ឋានភាពផងដោយដូចដឹងហើយថាកើតគឺមានឧបការៈគុណយ៉ាងច្រើនចំពោះព្រះសង្ឃដែលគ្រប់គុណនៅក្នុងវត្តស្វាយត្រោះមិនថាតែព្រះសង្ឃដែលគង់នៅបច្ចុប្បន្ននេះក្តីព្រះសង្ឃដែលលោកចេញទៅរៀនបន្តក្តីគឺសុទ្ធតែជាពាក្យគុណរបស់គាត់គឺគាត់តែងតែបំរើ ប្រតិបត្តិចំពោះព្រះសង្ឃដោយគ្មានចិត្តខ្ជិលងាករេទេញាតិញោមគឺរៀងរាល់ពេលព្រឹកថ្ងៃគឺគាត់តែងតែបោះជូតសម្អាតសាលាឆាន់ដែលញាតិញោមទៅរាល់សិលទៅរាល់កម្មវិធីបុណ្យឃើញស្អាតឃើញសាលាហ្នឹងគឺបានដោយសារស្នាដៃរបស់គាត់នឹងឯងជាអ្នកសម្អាតរៀងរាល់ព្រឹករៀងរាល់ថ្ងៃតែឥឡូវនេះគាត់បានទទួលមរណភាពហើយជាចុងក្រោយសូមញាតិញោមទាំងអស់គ្នាណែ មកចូលរួមឲ្យបានច្រើនកកកដើម្បីដឹងហេតុសពឲ្យប្រកបដោយភាពអធិកអធមទាំងអស់គ្នានៅក្នុងវេលាឱកាសថ្ងៃស្អែកនេះសូមអនុមោទនា